ជំរាបសួរពុកម៉ែបងប្អូនតបត្រឡប់ពីបងពុនតបត្រឡប់ពីបងពុនមានអារម្មណ៍ថាចង់ប្រាជីវិតរាល់ថ្ងៃឲ្យមានប្រយោជន៍ខ្ពស់បំផុតថ្ងៃនេះខ្ញុំមកនិយាយរឿងជំងឺឆ្លងភ្នាក់ទី2ហេតុអីចាំបាច់តែមានជំងឺឆ្លងភ្នាក់ទី2បងប្អូនព្រោះថាម្សិលមិញខ្ញុំគិតថាខ្ញុំនិយាយដែរប៉ុន្តែវាអត់ទាន់ក្បោះក្បាយដូច្នេះហើយខ្ញុំចង់មកនិយាយបន្ថែម ខ្ញុំចង់ប្រាប់ថាជំងឺឆ្លើមមកបងប្អូនបញ្ជាក់ម្ដងទៀតអ្នកកើតជំងឺឆ្លើម B អ្នកឯងត្រូវទៅពិនិត្យតាមដានជាមួយលោកគ្រូពេទ្យយ៉ាងហោចណាស់3ខែទៅ6ខែម្ដងរយៈដំបូងអាចទៅចាំបាច់ត្រឹម3ខែបើមិនយឺតគ្រប់យ៉ាងសុខាភិបាលហើយអាហ្នឹងគឺ6ខែម្ដងកុំយឺតកុំយឺតជាងហ្នឹងណាបងប្អូនណាជំងឺឆ្លើម B ទោះបីជាអ្នកញ៉ាំថ្នាំមេរោគអ្នកចោះទាប បាទអ្នកចាំប័ត្រត្រូវញ៉ាំធ្នាំអស់មួយជីវិតណាបងប្អូនខ្ញុំចង់ប្រាប់ថាប្រជាជនខ្មែរយើងមានការយល់ដឹងត្រង់ចំណុចនេះតិចតួយទេស្ដួយស្ដាងណាអានេះគឺគឺរឿងមួយគួរអសោចស្ដាយខ្ញុំមិនដឹងថាមកពីវិជ្ជាបណ្ឌិតបញ្ញុលគាត់អត់គ្រប់គ្រាន់អត់ក្បោះក្បាយក៏មិនដឹងខ្ញុំមានជំងឺថ្លើមជាច្រើនដែលគាត់ធ្លាក់ដុនដាបដល់ស្ថានភាពសម្ហារីកទៅស្អីអ្នកខ្លះញ៉ាំធ្នាំបានប្រហែល 6 7ឆ្នាំជាប់ញ៉ាំថ្នាំព្រោះគាត់កើតជំងឺឆ្លងបេហើយលោកគ្រូបែរថានេះមានរោគអ្នកធ្លាប់ប្រកប្តីឲ្យអាចជាប់ញ៉ាំថ្នាំបានជំងឺឆ្លងបេហ៎បងប្អូនជំងឺឆ្លងបេអត់ទាន់មានឆ្នាំព្យាបាលជាដាច់ដូចជំងឺឆ្លងសេឯងអ្នកចាំបាច់ត្រូវញ៉ាំថ្នាំអស់មួយជីវិតដើម្បីអីតទៅអនាគតនេះអាចទៅជាមានឆ្នាំមកព្យាបាលដូចឆ្លងសេក៏បានតាមឡាយជំងឺឆ្លងសេវិធីការព្យាបាលគឺប្រើថ្នាំចាក់ថ្នាំចាក់ថ្លៃហ៎បងប្អូន ចំនួនដើមឆ្នាំចាក់មួយម្ជុលប្រហែល100ដុល្លារថ្លៃមែនតេនហើយត្រូវចាក់3ខែការចាក់នេះវាមានវាមានស ай អេហ្វិចឬផលប៉ះពាល់ទៅលើទាំងផ្លូវអារម្មណ៍ទាំងសុខភាពទាំងរាងកាយខ្លាំងមែនតេនអ្នកខ្លះចាក់ទៅមានអារម្មណ៍ថាចង់ស្លាប់ក៏ពិបាកចង់រស់ក៏ពិបាកអានេះគឺ feeling នៃគាត់និយាយប្រាប់ខ្ញុំហ៎ហើយឆ្នាំនេះចំនួនមុនថ្លៃហ៎មោះហើយនេះមកលើកនេះគាត់ចាប់ដើមអឺสมទោក្រោយពីមានឆ្នាំចាក់ឆ្នាំខ្លាំផ្សេងហ៎ វិវត្តមកមានឆ្នាំលេបឆ្នាំលេបដើមឡ ாய் ឆ្នាំលេបថ្លៃបងប្អូនដូចខ្ញុំបានជម្រាបឲ្យថាមួយខែជិត200,000មួយខែជិត200,000វាសាច់ទៅលើប្រភេទឆ្នាំហើយនឹងប្រភេទឆ្នាំឯនឹងមន្តីពេតព្រោះថាបើសិនជាមន្តីពេតឯកជនគេតែងតែយកឆ្នាំអូរីជីណលឆ្នាំអូរីជីណលថ្លៃលើបងប្អូនប្រឡោះបានវាមានតម្លៃខ្ពស់ផ្ទុយទៅវិញបើសិនជាឆ្នាំឆ្នាំឥណ្ឌាឬឆ្នាំក្រេតទៀតទៀតអានោះតម្លៃវាទូថ្លៃប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយ អ្នកត្រូវញ៉ាំថ្នាំឲ្យត្រូវតាមដានជានិច្ចបន្ទាប់មកត្រូវបាត់ធ្នាក់ថ្លើម B វិញថ្លើម B អត់ទាន់មានថ្នាំដូចថ្លើម C ណាអត់ទាន់មានថ្នាំដូចថ្លើម C ដូច្នេះអ្នកត្រូវញ៉ាំញ៉ាំរហូតញ៉ាំឲ្យតាមដានជាមួយលោកគ្រូប៉ែត3ខែទៅ6ខែម្ដង6ខែភិកចរានទីមួយរອບមេរ៉ូ TP test ឈាមដើម្បីមើល liver function test ជាภาษาអង់គ្លេសគឺមុខងារថ្លើមហ្នឹងបងប្អូនណាមាន6មុខបន្ទាប់មក echo អានេះ echo នេះហាមដាច់បណ្តោយខ្ញុំចង់ប្រាប់ថារង់រង់ពេល follow up ឬតាមដានជំងឺនេះអ្នកចាំប័ត្រ echo ណាបងប្អូនណាដើម្បីតាមដានមើលថាតើសាច់ថ្លើមយើងនឹងវាយ៉ាងម៉េចវាមានការប្រែប្រួលយ៉ាងណាស្រុកខ្មែរយើងភាកច្រើនគ្រាន់តែ test ឈាមឲ្យឆ្នាំ test ឈាមឲ្យឆ្នាំมันអាច test ឈាមឲ្យឆ្នាំបាននេះបងប្អូនអ្នកចាំប័ត្រ echo ធ្វើ echo upper តាមដាន ហើយរොបមេរោគថាថ្នាំដែលយើងញ៉ាំនឹងត្រឹមត្រូវអត់អ្នកខ្លះហ្នឹងអត់ឆ្លងខ្លួនឯងញ៉ាំថ្នាំទឹកស្រាដដែលញ៉ាំថ្នាំសកម្មភាពការរស់នៅក៏ណដដែលដល់ពេលអញ្ចឹងទៅក៏អត់ដឹងថាខ្លួនឯងស៊ាំថ្នាំទេណាគាត់អត់ដែរតេះឈាមរොបមេរោគឯងគាត់ញ៉ាំតែថ្នាំមេរោគឆ្លើមញ៉ាំតែថ្នាំជួយបានទេបងប្អូនលើកលោកមីស្ទះដែរមកខំអត់លឿទេនិយាយដល់ដែរដដែលស្ទះដែរមកខំអត់លឿណាបងប្អូនមកលោះហើយនេះ អ្នកញ៉ាំឆ្នាំអ្នកទៅតាមដានជាមួយវិជាបរិទ្ធជំនាញខាងប្រព័ន្ធរលាហាប្រព័ន្ធរលាហាមានមើលឯក្លាស់មានមើលថ្លើមមានមើលពូវិនមើលកាពះអានេះឯកទេសខាងប្រព័ន្ធរលាហាអ្នកឯងត្រូវជួបពេទ្យឯកទេសហ្នឹងណាបងបងអូនបើអ្នកជួបពេទ្យខុសឬជួបពេទ្យទូទៅនេះស្មានតែអ្នកសម្រាប់ខ្លួនឯងភ្លើវៀងព្រោះពេទ្យធម្មតាពេទ្យទូទៅมันអាចនិយាយពាក្យបច្ចេកទេសឬពន្យល់អ្នកបានត្រឹមៗទេតែហេតុអីហេតុអីបន្តខ្ញុំស្គាល់ច្ងឹយច្រើនម្លេះខ្ញុំឯកទេសខាងស្រោបស្រួលទៀតទៅ ខ្ញុំជួបលោកគ្រូវិជ្ជាបណ្ឌិតជំនាញជំនាញគ្រប់ជំនឿរាប់សិបឆ្នាំដូច្នេះការដែលយើងដឹងខ្ញុំគាត់មកចែកចាយបន្តែខ្ញុំមិនមែនអួតថាខ្ញុំណែនាំមកជាបាលនេះឯងទេណាខ្ញុំគ្រាន់តែមកណែនាំថាអ្នកគួរមើលថែខ្លួនយ៉ាងណាដើម្បីអាយុដឹងឲ្យមើលថែខ្លួនឯងជំងឺឆ្លើមជាជំងឺដែលគួរឲ្យខ្លាចបើមិនចាអ្នកឯងឲ្យមើលថែខ្លួនឯងជំងឺឆ្លើមណា ອັນນີ້ມັນໄດ້ເປັນຄ້ຳ B ຄ້ຳ B ກະດາຍຄ້ຳ C ກະດາຍຈືງືກັນຄ້ຳກະດາຍວ່າຊັ້ນຊິໄດ້ເມືອຖ້າໃຫ້ມັນຫຼອເດຄ້ຳແນກຂົ້າໂດຍທະນະກັນນະກັນຫຼືກື້ນນະບາດນີ້ຕາຄ້ຳໃຫ້ຊົບເຖີກາໃຫ້ອັນນີ້ຊິເມືອຫຼຫັດຫນຶ່ງຖືວ່າຍັງກາດຕີກຕຶກບຸນບຸນປົນສກຕີກຕຶກອັດດຽວຕາປູທົມທົມນະດຽວຕາປູທົມທົມໂດຍສາອີ່ ខ្លាំចូលធ្វើកាយដូចនេះរាងកាយក៏ចូលចូលបានអាចបញ្ចេញជាតិទឹកទៅទៅអំលាចេញពីរាងកាយក៏បានអ្នកខ្លះហើមហើមរស្ពល់បណ្ដោយអ្នកខ្លះឈឺពោះខ្លាំបើចូលលក្ខណៈនេះណាអ្នកជំងឺតរុនតរាយហ្នឹងចង់រស់ក៏ពិបាកចង់ស្លាប់ក៏ពិបាកហូបអាហារក៏មិនបានលវិញមកអស់លិញបាត់ជើងក៏មិនសូវចេញឈឺពេញពោះឈឺតរុនតរាយអ្នកជំងឺជួយអ្នកជំងឺប្រភេទនេះច្រើនណាបងប្អូនខ្ញុំជួយអីក៏អត់បានទេ ញុំជួយឲ្យគាត់បានញុំបានតែបានតែសទ្ធធរភវនីហើយញុំបានតែបរិញ្ញាគាត់តែម្យ៉ាងគឺចង់ឲ្យគាត់ប្រើភវលីដែលស្ដូចស្ដាងនេះភវនីวิปัสสนาយើងមិនបាច់ចាំធ្វើណាធ្វើតែក្នុងចិត្តយើងក៏បានអត់តេតងថាយើងចាំបាច់តែធ្វើនៅវត្តទេណាបងប្អូនណាសោទធវិបัสสนาពៀងងាយៗហើយឧទិមៈផលជូនខ្លួនឯងព្រោះភវលីដស្ដូចស្ដាងនេះអ្នកត្រូវត្រូវសន្សំសន្សំឲ្យបានចរើនបំផុតអានេះគឺអ្វីដែលញុំណែនាំអតិជនញុំណា ខ្លំសេខ្លំសេជាជំងឺដែលព្យាបាលងាយបងប្អូនខ្ញុំចង់ប្រាប់ថាបន្តែខ្ញុំមិនមានជំរុញឲ្យអ្នកឯងទៅកាត់ជំងឺខ្លំសេណាព្រោះទូទៅវាយ៉ាងណាក៏ដោយការទទួលទានថ្នាំមិនអត់ឆ្ងាញ់ទេហើយយើងយកលុយចំនួនដែលយើងទៅព្យាបាលនេះទៅដើរលេងលអជាងបាត់អត់ទៅញ៉ាំមហាឆ្ងាញ់ឆ្ងាញ់លអជាងបាត់អត់ព្រោះឲ្យកុំមកម្នាក់ដឹកខាតជំងឺជំងឺខ្លំសេជួបលឿនលេបថ្នាំ3ខែចប់តាទូទៅវាយ៉ាងណា6ខែតាមដើមម្ដងដោយការចេះឈាម echo so សំខាន់ណាបងប្អូនណាតែជាមានរាត់មានរោគមានមើពុកងៀថ្លើមមាន echo សះញុំបិញឯណដដែលចំណែកជំងឺក្រិនថ្លើមជំងឺក្រិនថ្លើមមកភាកមកមុខទៀតនេះអត់ធាក់តូនជំងឺរលាកថ្លើមទេណាបងណាបងប្អូនណាកើតមកពីសកម្មភាព100%ទី1ធាត់ព្រោះយើងធាត់នេះវាមានកបាពោះពេលយើងធាត់ណាវាធួឲ្យ fat cat fatty liver ឬមានខ្លាញ់រុំថ្លើមបើមិនជិះអ្នកមិនព្យាយាមសម្រកទម្ងន់ទេ ក្លៅអ្នកធ្វើការធុនណាតែវាធ្វើយើងរលាករលាកลําរៃធួឲ្យក្រិនបានក្រិនរាំរៃវិវត្តកាត់ជាមហារីបានដូចគ្នាទី2ផឹកប្រូការផឹកនេះគឺជាការបំលែងខ្លួនឯងធ្វើវៀមមែនតើខ្ញុំមានអ្នកជំងឺខ្លះគាត់ផឹកស្រាដោយគាត់មួយទឹកយ៉ាងនោះបាននិយាយថាមិនថ្ងៃណាមិនបានផឹកគឺគាត់នឹងកាត់ដឹងដាច់ខ្យល់ងាប់ភ្លាមបម្លោះឲ្យគាត់ផឹកស្រាច្រើនមែនទេ ໄປគាត់ផឹកខ្លាំងខ្លើមគាត់លក្ខណៈដូចបេះដូងដូចវា꺥វាខ្សោយខ្លាំងណាធ្ងន់បរដោយគាត់អ្នកអាការៈធ្ងន់គាត់មកជួបពេទ្យតែពេលជួបពេទ្យគាត់ចង់រស់តែតាយញស្មានតែគាត់ចង់ស្លាប់ប្រុសអីគាត់ផឹកស្រាគាត់ពីជីវិតសោះបន្តដល់ពេលណែនាំមកគាត់ឈប់ផឹកស្រាណែនាំមកគាត់ធ្វើអីមួយយ៉ាងគាត់ចង់ធ្វើណាគាត់ចង់ជាលឿនលឿនដងបើសិនជាវាខូចហើយណាបងប្អូនបើសិនជាអ្នកចង់ត្រាដងមកវិញអ្នកត្រូវស្ដារវាតํารងតាគ្នាຕະຫຼອດមកប្រើការវិញវាប្រើពេទ្យ ដូច្នោះថ្លើមបើសិនជាវាក្រិនឬវាក្រើមឬវាខ្សោយខ្លាំងនេះអត់ចាំបាក់យូរឆ្នាំអីចូលទេណាគុំព្យាយាមសុំឆ្នាំពេទមកលេបអ្នកក្រិនតាឈប់ផឹក6ខែតើមួយឆ្នាំហើយញ៉ាំอาหารដូចជាបន្លែញ៉ាំតបន្លែញ៉ាំទឹកបន្លែក៏ដោយញ៉ាំទឹកខ្លែឈើកិនក៏ដោយវាជួយดีท็อกថ្លើមអ្នកបានល្អមែនទេប៉ុន្តែតម្រុំនឹងថ្លើមអ្នកត្រឡប់មកប្រើការវិញទៀតប្រើពេលព្រោះអីពេលអ្នកបំផ្លាញវាក៏មិនមែនប្រើពេលខ្លីៗបាត់អត់អ្នកបំផ្លាញគេរាប់សិបឆ្នាំ ចុះហាត់អីក្រំតើប្រើពេស្ដាគេមកវិញហាត់អីអ្នកទ្រាំមិនបានប៉ិទ្ធអត់ថ្នាំខ្ញុំថ្ងៃនេះក៏មិនបានប៉ែមកថ្នាំថ្ងៃនេះខ្លាំងមើលហើយអ្នកកាត់ជំងឺក្រិនឆ្លើមនេះភិកច្រើនមកពីអីផឹកផឹកច្រើនអ្នកខ្លះមានផឹកឯណាអ្នកខ្លះប្រើថ្នាំបងប្អូនអ្នកខ្លះគាត់អាសាឈឺធ្វើតាអីតិចហត់ឈឺចង្អងឈឺច្អែងឈឺគេដែរគាត់តែទៅពេញថ្នាំបំបត្តិការឈឺចុកចាប់នេះមកញ៉ាំខ្លួនឯងព្រោះអីវាងាយ ញ៉ាំទឹកបាត់ជឿធ្វើការញ៉ាំទឹកបាត់ជឿធ្វើការប្រន្តែតែកែវិខ្លួនឯងណាខ្ជិគេប្រើហើយនៅតរៃវៃរឹកទៀតខ្ជិខ្ជិគេប្រើហើយរំលោភសិតគេទៀតអត់ថែគេដល់ពេលយើងញ៉ាំឆ្នាំបំបត្តិការជឿចាប់ព្រះផ្ដាសនេះវាអេហ្វទៅលុយឆ្លាមបងប្អូនវាធ្វើឆ្លាមគាត់នេះរលាករលាករំរៃធ្វើឲ្យវាក្រិនបានដូច្នេះហើយកុំញ៉ាំឆ្នាំព្រះផ្ដាសណាបងប្អូនឱសត់បូរានខ្ញុំសូមជូនបងប្អូន ទូទាំងប្រទេសស្រុកខ្មែរបាទហើយកុំញាំថ្នាំឱសថបុរាណប្តេះប្តាស់ហេតុអីថ្នាំពួកនេះហ่าបងប្អូនវាប៉ះពាល់លើថ្លើម100%ម៉ែខ្ញុំណាតាខ្ញុំគ្រូខ្មែរតាតាខ្ញុំស្លាប់យូរណាស់ហើយណាម៉ែខ្ញុំអាចចេះមុខវិជាពីតាខ្ញុំខ្ញុំប្រាប់ថាម៉ែកុំផឹកព្រោះយើងអត់ដឹងថាថ្នាំវាមានគុណសម្បត្តិល្អប៉ុណ្ណាអត់ដាច់ជឿខ្ញុំថាបើសិនជាថ្នាំខ្មែរមិនល្អមិននេះជំនាន់ដើមស្លាប់អស់ហើយ អត or... ់ជ <If> ឿខ្ញុំទេណាម៉ែខ្ញុំនេះខ្ញុំចង់ប្រាប់ថាខ្ញុំនិយាយអ្នកតៃដាក់ឲ្យតៃស្ដាប់ម៉ែខ្ញុំអាចស្ដាប់ខ្ញុំទេគាត់ផឹកម៉ាក់កាស្យោមួយថ្ងៃផឹកជានោះទឹកប្រដោយផឹកដើម្បីបាត់ឈឺចង្កងអានេះពីដើមណាម៉ែខ្ញុំណាដល់ពេលគាត់មកប្រដិសុខភាពម្ចាស់ថ្លៃមុខញេរថ្លើមគាត់ប្រមួយមុខកំហំទាំងអស់ថ្លើមគាត់រលាកខ្លាំងណាបើមិនជិពេទកុំទឿនកុំនិយាយគាត់អាចស្ដាប់ខ្ញុំទេ ហាត់អីបងខ្ញុំមកចង់ឲ្យអ្នកអញផឹក្នាំខ្មែរបងប្អូនខ្ញុំមិនមែនតែ្នាំខ្មែរយើងមិនល្អទេតែខ្ញុំចង់ប្រាប់ថាគ្រូខ្មែរបេដើមបង្កែខ្លាំងណាគ្រូខ្មែរបេដើមគាត់មានគាត់មិនមែនគាត់មិនមែនចេះតាមអ្នកដទៃណាគាត់មានវិជ្ជារបស់គាត់អស់និយាយត្រង់ត្រង់បងប្អូនប្រោះខ្ញុំបាក់ជើងបាក់ជើងបាត់ជើងអត់បានទេព្រោះអី ណាស់គ្រូខ្មែរពីជំនាន់ដើមអាចមានអីមកអត់បានធ្វើវីដេអូវីដេអូថេរ៉ាពីអត់បានធ្វើលម្អាត់ប្រាដូច្នេះក្រឡាពីបាក់ជើងហើយនេះជើងគាត់មិនអាចបត់បានទេជើងគាត់ត្រង់ផ្លឹងបណ្ដោយត្រង់ហើយដាក់ជើងឲ្យត្រូវអត់ស្មើគ្នាទៀតព្រោះថាឆ្អឹងកំផ្លូវគាត់បាក់ខ្លាំងបាក់ច្រាក់បាក់ខ្លាំងដល់ថ្នាក់វាល្អិតម៉ត់ចឹងគ្រូគូទៅដាក់ដែកឲ្យទៅពេលដាក់ដែកឲ្យទៅគាត់មិនអាចបត់បែនបានប្រដៅបងប្អូន អូនប្រុសខ្ញុំបើសិនជាគុំបានគ្រូខ្មែរគ្រូខ្មែរអ៊ំខ្ញុំហ្នឹងឯងមិនមានអ៊ំទេតាខ្ញុំគាត់គាត់ជាស្មើនឹងតាធំតាធំប្រុសយាយខ្ញុំមានបងប្អូនច្រើនណាស់បងប្រុសគាត់បងប្រុសគាត់បងអស់គេគឺគ្រូព្រោះខាងខំពូចខាងណែខ្ញុំនេះគឺខាន់ប៉ាកាខាងគ្រូខ្មែរបើដហើយគាត់គាត់គាត់តាអឺតាពីមកលូក៏សោតក៏សោតព្រមពឹតពឹតពឹត អត់ដល់មួយខែបងប្អូនប្រុសខ្ញុំអាចបတ်បတ်ជើងបានបတ်ជើងបានហិជើងវត្តតែទាញបានតែស្មើគ្នារាល់ថ្ងៃហ្នឹងគាត់ដើរបានធម្មតាបတ်បែនបានធម្មតាអានោះគឺគ្រូខ្មែរពេទ្យប្រកាសទៅបងប្អូនគ្រូខ្មែរពេទ្យប្រកាសអត់ចាំបាច់ត្រូវឆ្នាំអីច្រើនទេហើយដូចជាអសុទ្ធបរានចិនអសុទ្ធបរានចិនក៏ល្អប៉ុន្តែត្រូវជាគ្រូគេប្រកាសជាអ្នកប្រើបានត្រឹមត្រូវបងប្អូនបើសិនអ្នកចេះស្ដាប់តាមគេយកមកស្ងោផឹកប្រដេកប្រដានេះគ្រូឆ្នាបងប្អូនខ្ញុំចង់លើកឡើងរឿងឆ្នាំ ឧទោថាអ្នកឈឺក្បាលឈឺក្បាលធម្មតាគេឲ្យលេបថ្នាំប៉ារ៉ាមឲ្យគ្រាប់បាត់អត់ពេលត្រុកថៃឲ្យញ៉ាំតាមតែមួយគ្រាប់ឯណាបងប្អូនណាសម្រាប់មនុស្សធំឲ្យញ៉ាំតាមតែមួយគ្រាប់គឺ500មីលីក្រាមមិនមាន1000ទេស្រុកខ្មែរយើងដាក់ម្ដង1000 1000 5ខ្លាំងណាបងប្អូនតាមតែញ៉ាំទៅតាពេទ្យមកញ៉ាំតាមញ៉ាំតាមពេកប៉ារ៉ាព្រៃប្រៃណាឈឺប่าខ្លាំងដាក់តែមួយគ្រាប់ទេចប់ថ្នាំប៉ារ៉ាគេឲ្យលើកមួយគ្រាប់500ម យើងដឹងថាមកក្រោប500មីក្រាមបើមិនជាយើងលេបហើយនេះរាល់6ម៉ោងបើមិនចាក់បាត់ឈឺយើងអាចលេបបានរាល់6ម៉ោងម្ដងក៏ប៉ុន្តែឆ្នាំបុរាណឱសថបុរាណអ្នកឯងយកឲ្យមកវល់បងបងប្អូនអ្នកឯងយកឲ្យមកវល់មកពេងនឹងបានប្រមាណកម្រិតប្រមាណមីលីក្រាមប្រមាណអេអឹមអិលប្រមាណមីក្រូក្រាមពិតអត់ដូច្នោះហើយអ្នកបជាជនខ្មែរយើងជាដាក់ជាច្រើនរួមទាំងម៉ែញុំហ่ะផឹកច្រើនច្រើនល្អ ផឹកច្រើនច្រើនល្អបន្តើដឹងតែវាប៉ះពាល់ទៅលឺថ្លើមឯងថ្លើមហ្នឹងបើសិនជាវាខូចហើយនោះប្រើពេទ្យស្ដារយូរមែនតេនយូររອບឆ្នាំມ uh> ັນមិនធម្មតាទេណាបងប្អូនយូររອບឆ្នាំមឡោះហើយកុំបំលែងខ្លួនឯងភ្លើវៀងដោយការផឹកអាសុតបរានប្តីបដាឆ្នាំគ្រប់ប្រភេទពេលអ្នកណាក៏ជាអ្នកជំងឺអ្នកដឹងឆ្នាំនីមួយៗវាមានកម្រិតរបស់វាណា1 ml 1 ml គឺឆ្នាំទឹក1មីលីក្រាម2មីលីក្រាម វាមានវាមានកំរិតរបស់វាហើយឆ្នាំអសុរតបូរាណឆ្នាំស្ងោឆ្នាំចនាំងពួកនេះវាមានកំរិតអីមួយវល់បងប្អូនអានេះខ្ញុំផ្ញើឲ្យគិតហ៎បងប្អូនណាខ្ញុំផ្ញើឲ្យគិតខ្ញុំជប់នេះជំងឺច្រើនអត់ចាំបាច់និយាយណាច្រើនម៉ែខ្ញុំខ្លួនឯងមិនតន់ឈឺជង្គង់ផងទៅយោឆ្នាំខ្មែរមកផឹកសិនកាពីកម្លើយឈឺគុំគិតໄຂគុំបំលែងខ្លួនឯងផ្លូវវៀង ចាំនិយាយរឿងថ្លើមត럽មកថ្លើមវិញដូច្នេះហើយនេះជំងឺថ្លើមដែលកើតដោយសារដំណ្នបូជដំណ្នបូជគឺបានន័យថាមកឧទោសថាញោមមានញោមញោមមានជំងឺផ្ទុកជំងឺថ្លើម B ឬថ្លើម C បើញោមមានកូននេះកូនញោមមានឱកាសកើតណាបងប្អូនណាប៉ុន្តែបើថ្លើមបើថ្លើម B នេះ បច្ច័យកតិករបស់ថ្ងៃខ្មែងកាត់មកពីចាក់វកសាំងខ្មែងអាចមិនឆ្លងក៏បានតែទោះបីជាយ៉ាងណាក៏ដោយដើម្បី make sure អ្នកត្រូវនាំគាត់ទៅចេះមើលផងណាបងប្អូនណាបើមិនជាគាត់មានអង្គតិកាការពីហើយល្អប៉ុន្តែបើមិនជាគាត់មិនមានចាក់វកសាំងាការពីភ្លាមចំពោះតែឆ្លាំ B ឆ្លាំ C មានអង្គតិកាការពីទេហើយបន្ទាប់មកឆ្លាំ C ឆ្លាំ C បើអ្នកកាត់ហើយអ្នកគាត់មានឱកាសកាត់អានេះគ្រូបែរប្រាស់មកបន្ទាប់មកជំងឺមួយទៀតគឺជំងឺក្រិនឆ្លាំជំងឺក្រិនឆ្លាំបណ្ដាលមកពីមួយធាត់ទី2 សេបគ្រឿងសង្វឹងទី3អសត់អសត់គ្រប់ប្រភេទរួមចាឆ្នាំផ្សាសឆ្នាំបាត់ការជិះចាប់ឬអសត់បរានអានេះគ្រូថ្នាក់ណាបងប្អូនណាបើសិនជាអ្នកមិនឈឺមិនចាំបាច់ញ៉ាំទេហើយនៅខ្លះសុខថាតាតាអឺមពួកសាប់លីម៉ិនញ៉ាំប៉ះបល់អត់សាប់លីម៉ិនគឺអាហារបំពេញណាបងប្អូនអាហារបំពេញញុំចង់ប្រាប់ថាអាហារដែលយើងញ៉ាំរាល់ថ្ងៃនេះវាគ្រប់គ្រាន់ប្រដတ်បងប្អូនវាគ្រប់គ្រាន់សម្រាប់រាងកាយយើងទេ អ្នកឯងចង់ញ៉ាំញុំអត់ថាអីដូចជាវីតាមីនបវីតាមីនសវីតាមីនស្អីក៏ដោយប៉ុន្តែវីតាមីនសជាឆ្នាំមួយដែលអាចញ៉ាំអស់មួយជីវិតអត់ប៉ះពាល់ព្រោះថាវានៅក្នុងរាងកាយនៅក្នុងរាងកាយយើងតែមួយថ្ងៃទេវានឹងហូរចេញតាមដើមមួកនឹងទឹកនោមដូច្នេះឆ្នាំអីក៏ដោយពេលអ្នកញ៉ាំអ្នកគួរញ៉ាំទឹកឲ្យច្រើនដើម្បីកុំឲ្យវាដក់ក្នុងរាងកាយទី2ពួកវីតាមីនបបរួមនេះវាជួយប្រព័ន្ធប្រព័ន្ធរាងកាយអ្នកខ្លះមានបញ្ហារឿងស្ពឹកចុងដៃចុងជើងប្រើខួរបាច្រើន អ្នកអ្នកអាចលេបថ្នាំវីតាមីន D រួមបានណារយៈពេលខ្លីៗ10ថ្ងៃឬ14ថ្ងៃបានហើយអ្នកអាចញ៉ាំបានមួយថ្ងៃមកក្របក្រ ައި បាយព្រឹកអានេះគឺជាវាជាអាហារបំពេញណាបងប្អូនប៉ុន្តែខ្ញុំមិនណែនឲ្យញ៉ាំជាប់ទេថ្នាំដែលញ៉ាំជាប់បានមានតែវីតាមីន C ហើយនិងកាល់ស្យូមទេណាបងប្អូនណាថ្នាំកាល់ស្យូមអាចញ៉ាំបានប៉ុន្តែយកល្អគួរញ៉ាំ3ខែសម្រាប់1ខែ ឬ6ខែសម្រាប់1ខែអានេះគឺកាល់ស្យូមកាល់ស្យូមជំងឺឆ្អឹងណាបងប្អូនគួរញ៉ាំសម្រាប់មនុស្សស្រីចាប់ពីអាយុ35ឡើងទៅគួរញ៉ាំបើសិនអ្នកមិនចង់ញ៉ាំអ្នកគួរញ៉ាំពួកល្ងូលីងញ៉ាំពួកត្រីតួយតូចឬញ៉ាំពួកទឹកសដែកហើយសំខាន់ត្រូវហាត់ប្រានការហាត់ប្រានដូចជាការរត់ការលោតអ្នកធ្វើឲ្យឆ្អឹងរឹងមាំជាពិសេសសលាប៉ុន្តែអ្នកត្រូវតែធ្វើក្រុមឲ្យធាត់ព្រោះបើបើសិនអ្នកធាត់អ្នកលូតច្បាស់ជាឈឺបញ្ញាឈឺសលាជាពិសេសចង្កង ហើយថ្នាំពួកサプリ மென் តឯកដហើយលើโลกនេះបើអ្នកចង់ញ៉ាំអ្នកគួរញ៉ាំមកក្តីខែផ្អាកមកខែដើម្បីឆ្លងបានសម្រាកទី2អ្នកគួរញ៉ាំក្រៅបាយព្រឹកល្អបំផុតព្រោះពេលយើងញ៉ាំហើយនេះរាងកាយនឹងក្រៀបវាទៅប្រការมันគួរញ៉ាំឲ្យដែកព្រោះបើអ្នកញ៉ាំឲ្យដែកអ្វីវាគ្រប់យ៉ាងនេះក្តីដូចគ្នាយកល្អគួរញ៉ាំក្រៅបាយព្រឹកហើយញ៉ាំទឹកអាចារច្រើនញុំសុំមួយថ្ងៃ2លីត្រមួយថ្ងៃ2លីត្រយ៉ាងតិចបំផុតមួយលីត្រកន្លះណាបងប្អូនណា អ្នកខ្លាសូថាអេញុំញាំកខ្វេច្រាននេះប៉ះពាល់អត់ខ្ញុំក៏ជួយចិត្តញុំកខ្វេខ្ញុំមិនអាចរស់បានដោយមិនផឹកកខ្វេណាបងប្អូនណាប៉ុន្តែអ្នកផឹកកខ្វេអ្នកគួរផឹកទឹកឲចាន់ច្រានបើមិនជាអ្នកផឹកទឹកកខ្វេច្រានពេកនេះវាអាចធ្វើឲ្យកាត់កាល់ស្យូមក្នុងដំរងនោមជាកត្តាមួយធ្វើយើងកាត់គ្រោះដំរងនោមមកបងប្អូនឲ្យម្លោះឲ្យអ្នកត្រូវញាំទឹកឲចាន់ច្រានខ្ញុំចង់ប្រតិទឹកអីស្អីទឹកដោះអត់បងប្អូនយកដោះអត់មកកិនผักទឹកដោះនេះល្អសម្រាប់អ្នកមានបញ្ហាគ្រោះដំរងនោម អ្នកគាត់តអ្វីដែលខ្ញុំអានជួបបងប្អូនប៉ុន្តែញ៉ាំតែត្រឹកទឹកសក់ញ៉ាំល្អបងប្អូនបើគាត់ថារស់ជីវិតវាអត់ឆ្ងាញ់តែនេះឯងសង្កេតមើលណារបស់គាត់ឆ្ងាញ់តែល្អរបស់ល្អតែអត់ឆ្ងាញ់ហើយរឿងខ្លើមដូចឆ្នាំខ្ញុំបាននិយាយក្បោះបាយហើយជំងឺរឿងជំងឺខ្លើមមិនថាជំងឺខ្លើម B ខ្លើម C ហើយនឹងប្រភេទមួយទៀតគឺជំងឺក្រិនខ្លើមជំងឺក្រិនខ្លើមនេះ វាអត់តតក្នុងជំងឺខ្លាម B ឬខ្លាម C អានេះតតក្នុងសកម្មភាពខ្ញុំបានរៀបរាប់ហើយប៉ុន្តែខ្លាម B និងខ្លាម C នេះបើសិនជាអ្នកព្យាបាលត្រឹមត្រូវទេវាអាចនិវត្តទៅជាក្រិនថ្លើមបានណាបងប្អូនជំងឺក្រិនថ្លើមពាកខ្លីខ្លឹគឺមហារីកនឹងឯងបើវាក្រិនអស់ហើយនេះវាបដូសេលក្នុងថ្លើមនេះវាបដូបដូកើតជាដុំសាច់ទៅវាវត្តកើតជាមហារីកស្ព្រីតលឿនមែនតើថ្លើមបើសិនជាវាកើតអីហើយនេះវាវាធ្វើរៀងកាយយឺនទុនខ្សោយអស់កម្លាំងលត់លាយចាំធ្វើអីទាំងអស់ជាពិសេសញ៉ាំអីក៏អត់ឆ្ងាញ់លើវិញមកអត់ អ mm ាហារក៏រំល so uhm, ាយហើមពោះអានេះគេហៅទីទឹកសង្កេតមើលខ្មែរយើងអ្នកជំងឺខ្មែរយើងទៅរួមមកដល់ស្រុកថៃគាត់សាកល្បងគ្រូខ្មែរគាត់សាកល្បងគ្រូពេទ្យខុសដាក់លតំតំល្មមមកចូលបានគាត់មកដល់ថៃមោះហើយទីមួយចំណាយច្រើនទីពីរប្រាពេយយូរទី3มันអាចទិញអតីតមកវិញបានទេគឺពេយខ្លះចំណាយអស់ហើយប៉ុន្តែมันអាចទិញសុខភាពមកបានបានតែធ្វើតែម្យ៉ាងគឺធ្វើឲ្យអស់ចិត្តទៅនឹងឯង បានខ្ញុំនិយាយដរដែលដដែលថាជំងឺមិននឹងមិនចូលអ្នកទេបើសិនជាអ្នកតរសុខភាពជាប្រចាំមួយឆ្នាំម្ដងវាជាការវានយោបាយដើម្បីខ្លួនឯងបងប្អូនការវានយោបាយដើម្បីខ្លួនឯងគឺជ្រើសញ៉ាំហាត់ប្រានទៅនឹងឯងហើយនៅព្រះសុខភាពមួយឆ្នាំម្ដងបើសិនជាអ្នកធ្វើហាត់ប្រានជ្រើសញ៉ាំយ៉ាងល្អល្អខ្ចប់ជូនហើយនេះព្រះសុខភាពពីរឆ្នាំម្ដងក៏បានអត់សំខាន់ទេថាអ្នកព្រះអ្នកណាខ្ញុំនិយាយដរដែលដដែលហ្នឹងបងប្អូនហើយសម្រាប់ស្រុកថៃស្នាស្រុកថៃហ៎ អ្នកណាដែលចង់មុននឹងនៀបការគេត្រូវពិនិត្យមើលជំងឺឆ្លងគ្រប់ប្រភេទដូចជាជំងឺ HIV ជំងឺកាមរោគហើយជំងឺឆ្លើមហើយនិងជំងឺ thalassemia ថាអ្នកមានផ្ទុកអត់ដើម្បីអីដើម្បីដាក់ផែនការនិងរੋលវិធីនាកាការកែបញ្ហាដូច្នោះណាអ្នកដែលនៀបការគេត្រូវតេស្តមើលជំងឺឆ្លើមសិនថាអ្នកមានបញ្ហារឿងឆ្លងឬអត់អានេះគឺខ្ញុំចង់បយៈរឿងឆ្លើមហេតុអីបើខ្ញុំនិយាយជំងឺឆ្លើមច្រើនមែនឆ្លើមនេះជាជំងឺមួយដែលខ្មែរយើងក៏ច្រើនមែនតើប្រទេសដាក់តម្រូវចំរានកាត់ច្រើនណាប្រូកាយល់ដឹងខុសៗ ហើយពេទ្យរបស់យើងក៏បានបញ្យល់អត់អ្នកជំងឺយល់ខបបាយអ្នកជំងឺភ័យច្រានកាត់ជំងឺឆ្លាម B ស្រុកខ្មែរញ៉ាំថ្នាំអ្នកខ្លះញ៉ាំប្រាប់ឲ្យញ៉ាំមក10ឆ្នាំហើយប្រូបពេទ្យថា10ឆ្នាំនេះជប់បានហាមឈប់បេដីផ្ដាស់ឆ្លាម B អត់ឲ្យឈប់សម្រាប់អត់ឲ្យឈប់លេបថ្នាំទេអ្នកឈប់បានលុះត្រាតែមានថ្នាំប្រភេទថ្មីចូលមកដោយឆ្នាំឆ្លាម C អានោះមិនគេឲ្យឈប់បច្ចុប្បន្នអត់ទាន់មានណាបងប្អូនបច្ចុប្បន្នអត់ទាន់មានមកហើយអ្នកត្រូវញ៉ាំសិនថ្នាំ ពេលអ្នកតេញអ្នកត្រូវមើលដលេអ្នកត្រូវមើលផងថាប្រភពវាត្រឹមត្រូវអត់ប្រុសស្រុកខ្មែរយើងមានឆ្នាំខ្លាំងខ្លាយច្រើនណាអានេះខ្ញុំសូមទឿនប្រងបញ្ញត្តិតិចណាបងប្អូនណាហើយមានអ្នកខ្លះគូតាមនេះភូមិងារជាប្រទេសអត់មានប្រតិកម្មស្រាដូចស្រុកយើងហើយមានមានជំងឺខ្ល្លាមច្រើនម្លេះខ្ញុំចង់ប្រាប់ថាជំងឺខ្ល្លាមដែលយើងកាត់ឡើងព្រោះអីសុខៈវិស័យសុខាភិបាលយើងអត់រឹងមាំភូមិងារដូចគ្នាវិស័យសុខាសុខាភិបាលរឹងមាំ ប្រជាជនខ្វះការយកដឹងរឿងថែសាសុខអនាម័យអាហារដែលយើងញ៉ាំទឹកដែលយើងផឹកទឹកដែលយើងផឹកទឹកអត់ស្អាតក៏បានជំងឺឆ្លងមកពីមាត់ទាំងអស់ណោះបងប្អូនណាមើលហើយនេះប្រទេសដាក់ទិនរីចចម្រើននេះខ្មែរក៏ដោយភូមាក៏ដោយសូម្បីតែថៃក៏ជំងឺឆ្លងច្រើនព្រោះអីការយល់ដឹងនៅមានកម្រិតសុខាអនាម័យសំខាន់បដឲ្យប្រទេសថៃដូចខ្ញុំនិយាយខ្ញុំសពនិយាយណាថាថៃខេតធំៗដូចបាត់ដៃ ត <toms> ខេតផ្សេងឆ្ងាយឆ្ងាយដល់ខ្នងដៃខខគ្នាប្រជាជនមានការយល់ដឹងដូចស្ដៅមែនតេនហើយមន្ត្រីពេទ្យក៏ខខគ្នាដូចគ្នាដូចបាសដៃក្នុងដៃមន្ត្រីពេទ្យតាមខេតតាមខេតដាច់សយ៉ាទៅតាមខេតក្រៅខេតបងប្អូនឈ្មោះគ្រប់ប្រភេទអតបារ៉ាណាមន្ត្រីពេទ្យសងសំបីតមន្ត្រីពេទ្យសងក៏ដោយវាកាត់អីក៏ដោយគ្រប់យ៉ាងឈ្មោះឲ្យតបារ៉ាឲ្យអត់ឲ្យមានឋានផ្សេងណាមន្ត្រីពេទ្យឯកជននៅមានអាក្រកស៊ីមានឋានបំបត្តិចាក់ការជីចាប់បែបអូរីជីណលពីបតេសតែមន្ត្រីពេទ្យ ត្រាត់យកតែឆ្នាំបារ៉ាណាឈ្មោះគ្រាប់ប្រភេទគឺបារ៉ាឈ្មោះគ្រាប់គឺបារ៉ាព្រោះវាជាឆ្នាំដែលថោបំផុតហើយហើយអាចមានអសិរមានផលប៉ះពាល់ហើយចំណាយតិចអូខេអានេះខ្ញុំនិយាយរឿងខ្ល្លាមខ្ញុំគិតថាថ្ងៃនេះក៏បោះក្បាយខ្ញុំសង្កេតថាបងប្អូននឹងយល់អ្នកណាដែលសួរខ្ញុំខ្ញុំសង្កេតមើលភាកច្រើនអត់ស្ដាប់អត់គិតអត់វិនិច្ឆ័យអានេះគឺភាកច្រើនដែលខ្ញុំជួបបើសិនជាអ្នកសួរខ្ញុំបើសិនជាអ្នកស្ដាប់ខ្ញុំទាំងអស់គ្របឃ្លីបមែនតேណា អ្នកនឹងអត់ឈឺខ្ញុំនិយាយតាមត្រង់អ្នកមិនមែនថាมันឈឺតកាយណាសម្បัยតែចិត្តអ្នកក៏มันឈឺព្រោះថាខ្ញុំនិយាយខបក្បាយបំផត់ហើយហើយខ្ញុំក៏មិនដែរឃោសនាមន្តីពេទ្យរបស់ខ្ញុំដែរអបន្តមកខ្ញុំនិយាយប្រเรื่องសំណួរសំណួរដែលអ្នកសួរខ្ញុំណាដូចជារឿងឆ្លងតលេអ្នកខ្លះសួរខ្ញុំថាបងណាឆ្លងតលេរវាងឆ្លងធម្មជាតិនិងឆ្លងវាកាត់អាណាល្អជាងខ្ញុំចង់ប្រាប់ថាពេទ្យស្រុកថៃណា អំពីនៅប្រជាជនឆ្លងទលេដ៏ធម្មជាតិហើយបំលបដោះកូនដោយការបើកដោះម្ដាយណាអត់ឲ្យទីនទៅដោះកូនផឹកព្រោះទឹកដោះម្ដាយជាអង្គតកដែររឹងមាំហើយមានប្រសិទ្ធភាពហើយដម្លៃហើយថោកបំផុតលើโลกកូនរឹងមាំល្អប៉ុន្តែអ្នកខ្លះបានមើលថែខ្លួនឯងពីដើមມັນអាចឲ្យទឹកដោះកូនប្លាយអាចមិនអាចឲ្យទឹកដោះកូនបានពឹងទឹកដោះកូនអានោះគឺវាអត់មានចម្រើសតែបើសិនជាអ្នកឯងស្ដាប់คลิปវីដេអូខ្ញុំកន្លងមកអ្នកនឹងដឹងថាគួរមើលថែខ្លួនឯងយ៉ាងណាការវាកាត់ឆ្លងទលេ នឹងការឆ្លងទលាធម្មជាតិមួយណាល្អខ្ញុំចង់ប្រាប់ថាពីមុខនេះហាល្អទាំងអស់ប៉ុន្តែខុសគ្នាត្រង់ថាបើសិនជាអ្នកឆ្លងដោយធម្មជាតិហ្នឹងល្អមែនទេល្អមែនទេព្រោះអីទីមុខមានមុខរបោះទី2ក្មេងទៅឆ្លងឆ្លងកាត់អឺຫມាត់ទ្វាម្ដាយនេះវាមានវាមានវាមានអង្គតិកលមួយយ៉ាងឬមានបាក់ត្រីមួយយ៉ាងស្រោបកូន ធ្វើកូនរឹងមាំសង្កេតមើលគ្មេងដែលឆ្លងឆ្លងធម្មជាតិដោយដោយធម្មជាតិនេះគឺបាននិយាយថាឆ្លងទៅតាមធម្មជាតិនេះអត់សូវផ្ដាសាយអត់សូវកាត់លាក់ជំងឺលាក់ស៊ីអាចនិយាយខ្លីៗអត់សូវកាត់ជំងឺលាក់ស៊ីហើយគ្មេងដែលបានផឹកទៅដោះម្ដាយនេះអត់សូវក្រូនងាយណាអត់សូវងាយក្រូននេះអានេះគឺផលល្អក្នុងការឆ្លងធម្មជាតិប៉ុន្តែផលអាក្រក់របស់វាដឹងមិនដឹងមិនអត់ផលអាក្រក់របស់វាទី1យើងមិនដឹងយើងកាត់ងាយណា ធម្មតាមនុស្សយើងចាប់ពី37សប្ដាទៅ40ដាយើងត្រូវកំណត់ឲ្យយើងកូវឆောင်းតលេណាអានេះជាធម្មតាប៉ុន្តែដោយជាញោមអ៊ុថាថាញោមជាជាបុគ្គលិកបុគ្គលិក employee យើងមិនអាចកំណត់ថាយើងនឹងលាបានថ្ងៃណាប៉ិត់អត់យើងនឹងលៀងគ្រប់37សប្ដាឬយ៉ាងម៉េចដោយមិត្តភ័ក្ដិញោមជំនឿជាតិអេធ្យូពីឆ្លងតលេថ្ងៃណាដឹងអត់41សប្ដា5ថ្ងៃកូនគាត់នៅឡចាស់បណ្ដោយ បាននេះថាពោះរយៈពេលណាននេះ41 41សប្តាហ៍5ថ្ងៃនាងគេថាវាយ៉ាងម៉េចវាលឹះកម្រិតដល់គេស្ទងហ្នឹងតាមធម្មតាមរិយយើងពពោះ37ដល់40សប្តាហ៍គួរតែឆ្លងតលីហើយប៉ុន្តែគាត់40 41សប្តាហ៍ហើយនៅដល់នៅដល់ធ្វើការបានធម្មតានៅដល់ធ្វើការបានធម្មតា5ថ្ងៃឯងលោកគ្រូពេទ្យថាកូនអ្នកចាស់ហើយបើចាស់ហើយនេះយកល្អគួរវា ពេលទីបំផត់គាត់មិនអាចទ្រាំបានត្រូវតែវះបន្តែជឿអត់គាត់ដែរជឿពោះហ្នឹងណាកូនគាត់ល្អមែនទែនអត់ដែរជឿពោះហើយក៏មិនដែរធ្វើបាបគាត់តែការធាក់គាត់ដែរគ្មានគាត់ឲ្យស្រឡាញ់ញឹមដាក់ឈ្មោះប្រសិនណាតែគាត់ជន់ចិត្តស្បែកស្បែកខ្មៅហ៎ញឹមដាក់ឈ្មោះថានីលនីលណាស្គលនីលនីលគឺនិនមានជាជាវាជាតបងមួយយ៉ាងពណ៌ខ្មៅណាតបងមួយយ៉ាងពណ៌ខ្មៅណានីលញឹមហៅដល់អូននីលអូននីលគាត់ឲ្យស្រឡាញ់មែនទែន កាត់មកគួរស្រឡាញ់ណាស់ហើយឆ្លោះមែនតេនអានេះគឺផលអាក្រក់របស់ការឆ្លងទន្លេធម្មជាតិគឺយើងមិនអាចកំណត់ថ្ងៃថាយើងត្រូវកាត់ថ្ងៃណាតែផលល្អរបស់វាច្រើនមែនតេនទី1ខ្មែងអត់ស្ូវកាត់ចង្ងាយលក្ខស៊ីទី2ខ្មែងរឹងមាំទី3ម្ដាយមិនបាច់ចាំវះទី4ឆាប់ជាលឿនបន្ទាប់មកសួរថាផលល្អរបស់ការវះកាត់យ៉ាងម៉េចផលល្អរបស់ការវះកាត់ទៅបងប្អូនទី1 យើងអាចកំណត់បានថាយើងចង់ឲ្យកូនកាត់ងៃណាអ្នកខ្លះជារឿងគ្រូបងប្អូនអោកូននេះត្រូវកាត់ថ្ងៃច័ន្ទកូននេះត្រូវកាត់ម៉ោងម៉ាក់9អានេះគឺគឺផលអល្អក្នុងការវះកាត់ប៉ុន្តែផលអក្រក់របស់វាមានច្រើនបងប្អូនទី1ក្មេងកាត់មកងាយឈឺព្រោះអីអាចបានឆ្លងមាត់ទ្វារម្ដាយទី2ម្ដាយវះក្រៅពីវះហ៎បងប្អូនមនុស្សស្រីដែលឆ្លងតលែມັນថាវះឬມັນវះក៏ដោយ គេហាមលើករបស់ធ្ងន់យ៉ាងហើយណា2ខែប្រូការលើករបស់ធ្ងន់ធ្ងន់ណាបងប្អូនវាធ្វើយើងប្រឹងបាពុះយើងប្រឹងអានេះសង្កេតមើលហេតុអីអ្នកខ្លះឈ្មោះឈ្មោះពុះខ្លាំងមែនអ្នកខ្លះអាសារឈ្មោះពុះពុះក៏លើកកូនមួយពីរក៏លើករបស់ធ្ងន់ធ្ងន់តែវាធ្វើគាត់ប្រឹងបើសិនជាក្បាក់ក្បាពុះទីសាច់ដុំពុះគាត់តែលាកនេះឬ inflame រិះលក្ខណៈទេលក្ខណៈយូរនេះវាធ្វើយើងឈឺកាន់តែវាធ្វើយើងឈឺកាន់តែយូរយង្វែងមឆ្លហើយនេះ ជ <im ំនាន <im ់ដើមយើងគេមានការស្អំស្អំពោះដើម្បីឲ្យសាច់ដុំរឹងមាំដើម្បីស្បូនរឹងមាំតែមនុស្សសពថ្ងៃធ្វើការធ្ងន់ណាបន្តុកធ្ងន់មែនតេនបានខ្ញុំនិយាយអន្តែអន្តែថាមានកូនមានកម្មមានគូក៏មានកម្មអទទួលមករឿងស្ត្រីសិនហើយក្រៅពីយើងឆ្លងតលេនេះតាមធម្មតាគេឲ្យយើងពាក់ support ដើម្បីរុំចង្កេះយើងពេលយើងចង់ពោកូនតែយើងគួររងគួររឹបការពាក់នេះទីមួយมันធ្វើឲ្យស្បាយពោះយើងងារទី2កុំឲ្យយើងឈឺចង្កេះ ខ្ញុំចង់ប្រាប់ថាមនុស្សស្រីពេលឆ្លងតលីហើយគ្រប់មួយខែអាចអាចហាត់ប្រានបានមិនបាច់ឆ្នាំខ្លួនទេតែការហាត់ប្រាននេះវាទៅនៅក្នុងចំណោមចំណេះដឹងរបស់យើងដូចគ្នាហែលទឹកអត់ប៉ះផ្ពលដើរអត់ប៉ះផ្ពលធ្វើអីក៏ដោយស្រាស្រាអត់ប៉ះផ្ពលអ្នកគួរហាត់ប្រានមនុស្សយើងមិនហាត់ប្រានប្របាក់រស់នៅខ្ញុំចង់ប្រាប់ឲ្យគាត់ថាមិនអាចរស់នៅបានទេអ្នកខ្លះសមសនុកប៉ុន្តែជីវិតពិតមនុស្សយើងត្រូវហាត់ប្រានហាត់ប្រានដើម្បីសាច់ដុំយើងរឹងមាំដើម្បីក្រូត hormone ធ្វើការបានល្អ មិនដូចនោះទេអ្នកឈឿចកេះព្រោះអ្នកឆ្លងទលែវាកាត់នេះគេត្រូវចាក់ឆ្នាំកលែងឈើងខួចជាងខ្នងប៉ុតអត់តាមប៉ុតការចាក់ឆ្នាំខួចជាងខ្នងនោះមិនមែនធ្វើអ្នកឈឿចកេះទេតែមកពីអីមកពីមនុស្សសបថ្ងៃអត់មានពេឆ្អើអត់មានពេឆ្អើដោយមនុស្សពីមនុស្សចំនួនដើមទី2មនុស្សសបថ្ងៃធ្វើការធ្ងន់ណានារីសបថ្ងៃគួរឯអាណិតណាមានកូនណាមើលថែទាំងកូនផងមើលថែទាំងផ្ទះផងមើលថែទាំងប្តីផងយកចិត្ត អពុកមកដល់ខាងប្តីទៀតដូចនេះបន្ទុកគ្រប់យ៉ាងវាច្រើនពេកបានជាញោមអត់ចង់មានគ្រួសារអញ្ចឹងគ្នាៗញោមជាមនុស្សអាត្មានិយមនឹងពេលវេលាមែនតេនអាដូចនេះហើយអ្នកដែលសួរញោមថាអេរវាងឆ្លងធម៌ជាតិនិងឆ្លងវាកាត់អាណាល្អវាល្អមួយយ៉ាងម្នាក់បងប្អូនឆ្លងវាកាត់គឺយើងអាចកំណត់ពេលវេលាថាយើងចង់វាថ្ងៃណាចង់ឲ្យកូនកាត់ម៉ោងប៉ុន្មានបើប្រកាសឲ្យបងប្អូន បន្ទ <Cornell> <tronk> ាប <tronk> <tele> hey, ់ប <coughs> ើសិនឆ្លងធម្មជាតិខ្ញុំអាចកំណត់បានក្មេងខ្លះឈ្មោះពស់ម៉ង5ភ្លុក៏បានក្មេងខ្លះឈ្មោះពស់ម៉ង12យកក៏បានមោះហើយនេះវាខុសគ្នាហើយគំភ្លេចមើលថែកខ្លួនឯងខ្ញុំចង់ប្រាប់ថាទឹកដោះដឡောបងប្អូនមិនមានទឹកដោះកូនណាបងប្អូនมันមានទឹកដោះកូនមកពីថៃមកពីអាមេរិកឬមកពីអូស្ត្រាលីឬមកពីអីទឹកដោះម្ដាយល្អបងប្អូន ប <t> ានឯងត្រូវមើលថែសិក្សាយល់ដឹងឲ្យជ្រៅជ្រះចំណេះដឹងគ្រប់យ៉ាងនៅក្នុង Google អស់ឲ្យបងប្អូននៅក្នុង Google ទាំងអស់មើលហើយឯងត្រូវតែសិក្សាយល់ដឹងត្រៀមខ្លួនការធ្វើជាម្ដាយមនុស្សសបថ្ងៃមនុស្សសម្រាប់ម្ដាយសម្រាប់ថ្មីມັນមានជារឿងងាយជារឿងមួយដែលគួរឲ្យគួរឲ្យស្ងោចសរសើរហើយក៏គួរឲ្យអនុវត្តដូចគ្នាគួរឲ្យសង្ឃិតព្រោះឲ្យបន្ទុកច្រើនបន្ទុកច្រើនបើមិនជីគាត់ សម្រាប់ចិត្តថាមានកូនហើយអ្នកត្រូវដាក់ផែនការទៅចងាយມັນដូចនោះទេអ្នកនឹងបានម្ចាស់កម្មពីមនុស្សក្បែរខ្លួនអ្នកឯងអេថ្ងៃនេះនិយាយចានໄປទៅដល់ថ្ងៃនេះនិយាយរឿងឆ្លងហ្នឹងណាស្ដាប់ឲ្យច្បាស់ម្ឡងទៀតណាបងប្អូនណារឿងឆ្លងតលេវាកាត់ហ្នឹងมันវាកាត់ខុសគ្នាត្រង់ណាហើយក្រោយពីឆ្លងតលេគ្រប់3ខែ អ្នកឯងក៏ផលិតប្រដិទ្ធមកកសិការមហារីម៉ត់ស្បូនផងអានេះវាជាច្បាប់ធម្មតារបស់ពេទ្យថៃគេតែងទៅកំណត់អ្នកទៅទៅផលិតកសិការមហារីម៉ត់ស្បូនយើងហើយណាមួយឆ្នាំម្ដងឬក្រោយវាកាត់3ខែហើយអ្នកខ្លាសួរอ่ะសួរខ្ញុំថាអីឈឺឈឺនេះឈឺនោះគាត់ធ្វើយ៉ាងម៉េចអ្នកមានបញ្ហាជំងឺធ្ងន់ណាពីភាសាទៅអ្នកបានអ្នកគាត់ទៅជួបពេទ្យព្រោះថា ជំងឺនឿយមួយមួយអ្នកទៅធ្វើរោគវិនិច្ឆ័យមិនដឹងថាវាមកពីអីព្រោះយើងមិនអាចនិយាយគ្នាដូចយើងទិញតបាទិញត្នែងបានទេអូខេថ្ងៃនេះខ្ញុំគាត់ថានិយាយច្រើនហើយខ្លាចបងប្អូនវិញហើយយ៉ាងនេះទៀតបើសិនជាវិញពេកបងប្អូនអាចទៅអត់សូវបានស្ដាប់អត់សូវបានយល់ថាវាយ៉ាងម៉េចពួរសំណួរដែលខ្ញុំសរសេរច្រើនណាខ្ញុំកាត់ទុកឲ្យច្រើនទិញតែ យកមកទុកសរសេរតែអេអ្នកណាគេចង់សួរអីខ្លះខ្ញុំរេកខត់យកមកនិយាយមួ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 យអ្នកជំងឺបេះដងជំងឺរងរឹសដងបាតជំងឺគិកដៃស្បូនដុំសាច់ដៃស្បូនជំងឺម៉ៃប្រកាំងជំងឺម៉ៃក្រេនមានប៉ុន្តែខ្ញុំកត់ថាប៉ាសិនតច្រើនពេកបងប្អូនច្បាស់ជាវិញចាំលើក្រោយណាបងប្អូនណា งานนี้ស្ដាប់បន្តិចសិនអរគុណច្រើនថែសារសុខភាពផងហើយកុំភ្លេចស្ដាប់វីដេអូឃ្លីបខ្ញុំទាំងអស់ដែលតេតូវនឹងជំងឺដើម្បីសិក្សាឲ្យយល់ដឹងមើលថែខ្លួនឯងជំងឺគ្រប់យ៉ាងហ៎បងប្អូនយើងអាចថែជៀសវាងពីជំងឺនឹងបានបើសិនជាយើងមើលថែបាទល្អយើងឈឺតិច ជាជិះក្រៅណាអ្នកខ្លាចចាក់ស្មុកខ្ញុំថាអេប្រទេសពូមីាគេអត់មានបរិជ្ជកម្មស្រាហັດឲ្យបੰគេនជ្ជកាត់មហានជ្ជកាត់ជំងឺខ្លាំហានីខ្លាំវាតេតតឹងសុខាអនាម័យវាតេតតឹងបរិជ្ជកម្មស្រាឯងហើយរឿងបរិជ្ជកម្មស្រាខ្ញុំចង់ប្រាប់ថាបរិជ្ជកម្មស្រាយើងមិនអាចហានគេបានគ្រប់យ៉ាងគឺវាជារឿងខាងក្រៅសំខាន់គឺខ្លួនយើងអះបើសិនជាយើងប្រៀបធៀបបរិជ្ជកម្មស្រាដូចនឹងពលរាមាន fake news ដូចជាពលរមីនអាចារ្យមារដូចជាពលរមីនអស្រូវដូចជាពលរមីនអក្រក់បើសិនជាអ្នកមានបញ្ញានេះអត់ចុចអាននេះអត់ចុចឆែបើសិនយ៉ាងនេះមានបញ្ញានេះអត់ចុចអត់ចុចអានអត់ចុចឆែប៉ុន្តែបើសិនអ្នកមានតញ្ញាណាប៉ុន្តែបើអ្នកអត់មានបញ្ញាចុចពឹបអានហើយឆែចុចទៅអានហើយឆែស្រាដូចគ្នាគេចង់ខុសណាលុយអីក៏រឿងរបស់គេនេះជាសិទ្ធិរបស់គេយើងមិនអាចហាមគេបានទេយើងមិនអាចប្រាប់តែឯងទៅជាមនុស្សល្អ ហើយត្រត់ទៅអញ្ចឹងបានល្អហើយត្រត់ធ្វើជាមិញល្អយើងមិនអាចបង្ខំឲ្យអ្នកដទៃជាមិញល្អបានទេគ្រប់យ៉ាងខ្វាច់ទៅលើយើងខ្ញុំចូលបាននិយាយប្រាប់ថាខ្ញុំធ្លាប់ផ្សារបងផឹកស្រាជក់បារីដោយសារអីកាលពីខ្ញុំនៅស្រុកខ្មែរខ្ញុំមើលទូទូស្រុកខ្មែរយើងកញ្ចក់ទូទូមានបរិជ្ជកម្មស្រាគ្រប់ប៉ុស់ហើយនៅហាងលក់បាយលក់អីក៏ដោយមានបរិជ្ជកម្មស្រាទាំងអស់ខ្ញុំគិតថាច្បាស់ជាឆ្ងាញ់ហើយបើមិនចឹងទៅគេអត់ឃោសនាទេ គេផកគឺអាចជឿដូចជារឿងធម្មតាដូចជាឆ្ងាញ់មែនតេនញុំសាក់ឡបងផឹកហបងបងទីអត់ឆ្ងាញ់ញុំសាក់ឡបជក់វាអត់ឆ្ងាញ់បើញុំឈប់ចង់សាក់ឡបផ្ទុយទៅវិញស្រុកថៃគេដើរឃោសនាពាណិជ្ជកម្មស្រានេះឲ្យសង្កេតមើលផ្លាក់ស្រា nlm <Sanly> មួយ nlm គេដាក់គេដាក់ថាស្រាឯងដូចជាសង្ហា bia ស្រាស្រុកថៃមានសង្ហា bia បងបងប៉ុន្តែគេ គេអាចស្ណាយជាស្រាណាគេខុសស្រាជាសូដាសូដាសិង្ហាភីអសូសូដាសិង្ហាឬទឹកសិង្ហាតាមពិតសិង្ហានេះគឺម៉ាក់ស្រាណាបងប្អូនអានេះគឺតតិចក្នុងការពាណិជ្ជកម្មស្រុកថៃនេះជាតតិចប្រទេសដែលរីចចម្រើនហើយបងប្អូនផ្ទុយទៅវិញភូមិអត់មានណាភូមិម៉ាក់ស្រាក៏ប្រភេទអត់មានបណ្ដោយព្រោះខ្ញុំមានឱកាសបានទិញភូមិទីដងហើយទាំងជីយុនហោះហើយទាំងជីឡានជីឡានគឺជីទីម៉န္ដាឡេទៅខាងភូកាម បាទ <irgendw> ម <carbono> ានរិច្ចកម្មស្រាទេបងប្អូនស្រុកពុមីកាន់សាសនាពុទ្ធមមអ្នកខ្លះសុខតស្រាកាតាំងពីចំណានពុទ្ធកុំយល់ច្រឡំស្រាមានតាំងពីមុនប្រពុទ្ធទៀតស្រាមានតាំងពីដើមហើយហេតុអ្វីបានជាសាសនាយើងហាមមិនអោយមានការផឹកសេបទ្រឹងស្រវឹងព្រោះវាខុសសិលខទី5ពុទ្ធអត់សុរាមេរយៈមច្ឆៈបមតធាណាព្រះអង្គបានត្រាស់ឲ្យថាកុំខុសសិលខទី5តែព្រះអង្គមិនមានមិនមែនមិនមែនថាអ្នកឯងហាមផឹកអត់ គាត់ប្រាប់ໃຫ້ថាមិនអោយភឹកប៉ុន្តែសួរតែយើងหาមនុស្សបានអត់យើងหาមិនបានយើងหาមិនបានអ្នកឯងភឹកវាជាសិតរបស់អ្នកឯងប៉ុន្តែថាភឹកស្រានេះវាធ្វើយើងបាត់បងសតិបាត់បងស្មារតីបាត់បងបញ្ញាអ្នកដែលភឹកស្រានេះមិនបាច់ចាំថាអីគាត់ច្រើនេះពេលគាត់ទៅគាត់សប្បាយតែកម្មមិនដែរចោលម្ចាស់ហើយណាចាកម្មមិនដែរចោលម្ចាស់កម្មគឺជាស្រមោលមិនដែរចោលម្ចាស់វានឹងຕະឡប់មករូននេះវិញគ្រាន់តែយូរនឹងឆា ស្រុកថៃបើអ្នកណាបានមកលេងស្រុកថៃសង្កេតមើលផ្លាកឃោសនានីមួយៗស្រាពាណិជ្ជកម្មស្រាមិនថាជាឆាងមិនថាជាសិង្ហាមិនថាជាលីអូភ ieck ច្រើនវាជាសូដាគេគេឃោសនាជាសូដារឹតទឹកទឹកឆាងទឹកសិង្ហាអមឡោះឲ្យបងប្អូនបានសង្កេតមើលមានតែស្រុកខ្មែរស្រុកខ្មែរភូមាអត់សុំទោសស្រុកខ្មែរស្រុកលាវ គរិកម្មស្រាវាជារឿងធម្មតាប្រជាជនយើងត្រូវខុសណាបោកដូច្នេះវាមិនចម្លែកទេថាតែបងជាយុវជនយើងផឹកស្រាវាដូចជារឿងសាមញ្ញព្រោះអពុកម្ដាយខ្លះចង់ផឹកស្រាប្រើកូនក្រមុំទៅទិញស្រាចង់ជក់បារីប្រើក្រមុំនែឯងកំពុងបំលែងកូនផ្លើវៀងវាធ្វើឲ្យក្រមុំមានអារម្មណ៍ថាហេទាំងធ្វើអស់នេះវាជារឿងធម្មតាបិទអត់ទាំងធ្វើអស់នេះវាជារឿងធម្មតាដូច្នេះគ្រប់យ៉ាងវាមិនមែនមកពីមិនមែនមកពីខុសណាឯង មកពីអាណាជាបាល់ផងបើសិនជាអ្នករឹងមមបើសិនជាអ្នកចាក់គ្រឹះកូនមកល្អគងបើគងប្រទោសឃោសនាអានោះវាជាប៉ានិចអានេះវាជាប៊ីសណេសរបស់គេតែសំខាន់ខ្លួនអ្នកច្រេះកាតចេញមកពីដែកមិនមែនកាតចេញមកពីអវ័យផ្សេងទេបងប្អូនជំរាបលាខែសុខភាពផងនិយាយច្រើនហើយជំរាបលាចា៎